សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីមានងារជាអុកញ៉ានឹងជុំតាវពិតមែនប៉ុន្តែគូស្វាមីភរិយារបស់អុកញ៉ាលេងនាវត្រាពិតជាធ្វើខ្លួនសាមញ្ញសាមញ្ញរហូតកូនចៅលួចថនអ្នកអុកញ៉ាលេងនាវត្រាដែលគេស្គាល់ច្រើន ហើយជាម្ចាស់បុរីលែងនាវត្រាក៏ដូចជាផលិតកម្មកលសិលនាវត្រាក្រុមហ៊ុនកលសិលនាវត្រាក៏ប៉ុន្តែជោគជ័យខ្លាំងហើយអ្នកអុកញ៉ាលែងនាវត្រាក៏ធ្លាប់បរិច្ចាគថវិកាជាច្រើនផងដែរដល់រដ្ឋាភិបាលក្នុងការជួយក្នុងគ្រោះទឹកជំនន់និងតែងវាក់សាំងឲ្យនឹងអំពើមនុស្សធម៌ផ្សេងៗជាច្រើនទៀតផងហើយបាននិយាយអំពីជីវិតគ្រូសារបស់អ្នកអុកញ៉ាវិញ ខើញថ <coughs> ាស so <coughs> ាមញ្ញសាមញ្ញប៉ុន្តែពពពេញដោយសេចក្តីសុខនិងសុភមង្គលខើញហើយពិតជាគូអោយចរណែនជាក់ស្តែងនៅថ្ងៃនេះស្រាប់តែមានគណនី Facebook មួយដែលមានឈ្មោះថាភ័ក្រត្រាស្រីម៉ាចបានបង្ហោះរូបភាពរបស់អ្នកអង្គញាជាមួយនឹងភរិយាអង្គុយយ៉ាងផ្អែមល្ហែមមលទៅសាមញ្ញសាមញ្ញជាមួយគ្នានេះ គណនី Facebook ដែលមានឈ្មោះថាពូកលកស៊ីបានលួចថតរូបភាពរបស់អ្នកអុកញ៉ាលេងនាវត្ត្រាជាមួយភរិយាកំពុងតែផ្អែមល្ហែមជាមួយគ្នាម្ចាស់គណនី Facebook ពូកលកស៊ីបានសរសេរប្រាប់ឲ្យដឹងថាបាទអរគុណបងស្រីប្អូនឃើញមេស្រីមេប្រុសស្វីតពេចប្អូនលួចថតហ្មងទៅសូមបញ្ជាក់ផងដែរថា ឆាប់ៗនេះអ្នកអុកញ៉ាលេងនាវត្រាក្រុងនឹងបោកទរទូថ្មីទំនើបបំផុតទៀតផងចាមានងារជាអុកញ៉ានឹងលោកជំទាវពិតមែនប៉ុន្តែគូស្វាមីភរិយារបស់គាត់ហាក់បីដូចជាសាមញ្ញសាមញ្ញមានតាំងពីការលี้ยงបន្លែជាមួយគ្នាដូចជាមនុស្សធម្មតាអ៊ីចឹងឃើញហើយពិតជាគួរឲ្យសរសើរណាស់នេះគឺជាសេចក្តីសុខសុភមង្គលពិតពិន ដែលលុយក៏មិនអាចទិញបានដែរចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមດ້ານព័ត៌មានមួយទៀតដែលតេកតងទៅនឹងអ្នកនាងសកុននីសាຖືឲ្យមុតភ័ក្រសង្ស័យក្រោយពីបង្ហាញអាការៈបែបនេះចាថាតើសកុននីសាធ្វើឲ្យមហាជនក៏ដូចជាមុតភ័ក្រសង្ស័យចំណុចណានោះឥឡូវយើងតាមດ້ານព័ត៌មានលម្អិតទាំងអស់គ្នា តារាចម្រៀងសំលេងផ្អែមនិងស្រទន់អ្នកនាងសកុននីសាគឺជាតារាចម្រៀងដែលមានប្រជាប្រិយភាពមុ្នាក់នៅក្នុងស្រទាប់យុវវ័យដោយសារតែទេពកោសលនៃការច្រៀងសម្តែងនិងមូតសក់ដ៏មានមុនស្នេហ៍តិចនោះធ្វើឲ្យហ្វេនៗគោរពស្រឡាញ់អ្នកនាងមិនចេះតិចអ្នកនោះឡើយតបតែបង្ហាញតម្រុយថាយកកូនក្នុងឆ្នាំថ្មីមិនបានប្រមាណផងស្រាប់តែថ្មីថ្មីនេះសកុននីសាមានอาการប្លែកៗដូចជាអ្នកចាញ់កូន រហូតឲ្យមិទ្ធិជាចរើនសម្ដែងការអបអរសាទរវត្តមានតារាចម្រៀងរៀងតូចច្រឡឹងសកុននីសានៅក្នុងពិធីមង្គលការសិល្បៈកលមិញកាលពីពេលថ្មីថ្មីនេះបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសํานាក់មិទ្ធិសិល្បៈដោយសារថ្ងៃនេះសកុននីសាមានអាការៈមិនស្រួលខ្លួនប៉ុន្មានទេហើយរូបរាងនាងក៏ផ្លាច់ជាងមុនដែរតារាចម្រៀងរៀងតូចច្រឡឹងសកុននីសារៀបការជាង3ឆ្នាំហើយ ហើយជីវិតគូរបស់នាងពោពេញដោយសេចក្តីសោកសព្វភ័ក្រមានគលដោយសារបានស្วามីស្រឡាញ់ចេះយល់ចិត្តគ្រប់បែបយ៉ាងប៉ុន្តែនាងនៅពុំទាន់សម្រេចចិត្តយកកូនចៅនៅឡើយទេបើទោះបីជាវ័យរបស់នាងកាន់តែចាស់ហើយក្តីដោយឡែកថ្មីៗនេះក្រោយពីខកចាត់រឿងចាញ់ទៅរូននៅសហរដ្ឋអាមេរិកស្រាប់តែសុគន្ធនីសាមានគម្ងងនិងយកកូននៅឆ្នាំ2021នេះរំលងនៃការប្រកាសនេះមិនទាន់បានប៉ុន្មាន តែចាប់អារម្មណ៍ឃើញថាសកុននីសាមានអាការៈផ្លៃខ្លែងក្នុងទឹកមុខស្លេកស្លាំងគ្មានកម្លាំងកំហាយសូមបៃតៃពូរបស់នាងដូចជាពងធំជាងមุ่นបន្តិចប្រៀបដូចជាកំពង់មានផ្ទៃពូជាក់ស្ដែងនៅក្នុងថ្ងៃមង្គលការរបស់ពិធីការនេះបែនស្រីពេញកាលពីពេលថ្មីថ្មីនេះវត្តមានសកុននីសាបានធ្វើឲ្យមិត្តភ័ក្តិជាច្រើនកថានាងកំពង់មានផ្ទៃពូយ៉ាងពិតប្រាកដមរណម្នាក់ម្នាក់បានចောက်ជាសំណួរ សួរនាងគ្រប់គ្រប់គ្នាថានីសាកំពុងមានផ្ទៃពោះឬយ៉ាងណាចុងក្រោយនេះសកុននីសាឡើងឆាកច្រៀងតែបတ်ចម្រៀងមនោសញ្ចេតនាប៉ុណ្ណោះនាងមិនដ al ច្រៀងបတ်ញាក់កំត្រអារម្មណ៍ទៀតឡើយសកម្មភាពទាំងនេះហើយដែលគេតែធ្វើឲ្យគ្រប់គ្នាគិតថាសកុននីសាកំពុងមានផ្ទៃពោះក្នុងឈុតសំលៀកបំពាក់បុរាណមួយឈុតនេះសកុននីសាពិតជាស្រស់ស្អាតសមតាមវ័យរបស់ខ្លួននាពេលនេះសកុននីសាមិនបាននិយាយអ្វីច្រើននោះទេ បោនាងបានត្រឹមតែសច្ចនិងនិយាយយ៉ាងខ្លីថាបោនាងមានកូនមេននិងប្រកាសឲ្យគ្រប់គ្នាដឹងឮភ្លាមទោះបីជាសកុននីសាមិនទាន់សារភាពការពិតតែមិទ្ធៈស្និតស្នាលជាមួយនាងសតតែបានសម្ដែងការត្រេកអរនិងជន់ពោននាងឲ្យបានកូនដោយបំណងសកុននីសានៅតែជាតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់បើទោះបីជាមានអ្នកចម្រៀងវ័យក្មេងកំពុងរិទ្ធដោះដាលក្តីបတ်ចម្រៀងថ្មីៗរបស់នាងនៅតែចេញជាបន្តបន្ទាប់ ជានៅក្នុងថ្ងៃពិធីមង្គលការរបស់ពិធីការនេះប៉ែនស្រីពេជ្រកំឡងទៅនេះសកុននីសាធ្វើឲ្យមហាជនក៏ដូចជាមិត្តភ័ក្តិរួមអាជីពដែលបានទៅចូលរួមមានការសង្ស័យថាអ្នកនាងកំពុងតែមានផ្ទៃពោះដោយសារតែอาการរបស់នាងហាក់បីដូចជាស្លេកស្លាំងគ្មានកម្លាំងកំហែកដូចជាមនុស្សចាញ់កូនអញ្ចឹងហើយរូបរាងហាក់បីដូចជាផ្លេចជាងមុនថែមទៀតប៉ុន្តែសកុននីសាបានប្រាប់ថា បសម្ជាមានកូនមេនោះនាងនឹងសារុភិមប្រាប់បងប្អូនក៏ដូចជាមិនស ਿਲ បហើយ